អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកពាក់មីនិងសឿនផាន់ផាភួងហួចិត្តមនឹកស្មានលោកផៃវណ្ណៈចេញមកម្ដងនេះលើកដើមតារាកំ្លែងនៃពាក់មីនិងអ្នកនាងសឿនផាន់ផាភួងបានបង្ហាញអារម្មណ៍ហួចិត្តយ៉ាងខ្លាំងដោយមនឹកស្មានថាលោកផៃវណ្ណៈចេញសកម្មភាពមកម្ដងនេះលើកដើមហើយតារាដែលត្អូញត្អែបាត់បង់ចំណូលដោយសារបញ្ហា អុយតយងអង្គបួនកំពុងមី2កញ្ចប់នឹងថាវិការ2ដុល្លារពីលោកក្រោយឃើញបែបនេះលោកពាក់មីក៏បានបង្ហោះនៅលើគណនីហ្វេសប៊ុករបស់លោកថាលោកពូផៃវណ្ណៈពីមុនបាត់ទៅណាហើយបង្ហោះរូមចេញមកម្ដងនេះឌឺដងមើលងាយគេលើសដើមបើពូយកលុយនេះទៅទិញម៉ាស់ឬក៏ទិញទឹកអាល់កុល លៀងសម្អាតដៃចែកជូនពុកម៉ែបងប្អូនដែលកំពុងត្រូវការដើម្បីការពារជំងឺកូវីដ-19មិនដឹងល្អយ៉ាងណាទេពូអើយចំណែកឯតារាសម្ដែងអ្នកនាងស៊ឿនផាន់ផាភួងវិញក៏មិនខុសពីនេះពាក់មីប៉ុន្មានដែរដោយនាងបានសរសេររៀបរាប់នៅលើ Facebook នាងថាពូចរិតអន់ណាស់អណិតគាត់ដែរមិនគួរណាគាត់ធ្លាក់ខ្លួនខ្លាយជាមនុស្សបែបនេះសោះចង់ដឹងណាស់ថា តារារូបណាដែលគេទៅត្អូញត្អែដាក់លោកពូនឹងឈប់បានឈប់ទៅណាលោកពូខ្មាស់ប្រទេសជាតិខាងតែអ្វីដែលសំខាន់នោះគឺខ្ញុំអាណិតពូពេលឮគេជេរឌីលពូច្រើនពេកណាមួយពូក៏ចេះណាស់ហើយដែរខំធ្វើបុណ្យឲ្យបានច្រើនទៅណាពូណាចាក្រោយពីលោកពូផៃមណៈគាត់បានបង្ហោះវីដេអូសារជាថ្មីដោយ បន្ថែមពីលើថាវិការ5000រៀលទៅឲ្យតារាមួយចំនួនដែលបានត្អូញត្អែគឺបន្ថែមអង្គបួនកំពុងមី2កញ្ចប់នឹងថាវិការ2ដុល្លារទៀនដែលធ្វើឲ្យមានតារាជាច្រើនគឺគាត់បានប្រតិកម្មដូចជាលោកពាក់មីហើយនិងអ្នកនាងស៊ឿនផាន់ផាភួងដោយដែលគាត់បានសរសេរបង្ហោះរៀបរាប់យ៉ាងដូចនេះ ចា៎នេះគឺជាព័ត៌មានមួយដែលកំពុងតែធ្វើឲ្យកក្រើកនៅក្នុងវិស័យសិល្បៈខ្លាំងមែនទែន តើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា